ណែមកលូតពងឥឡូវជួបបងងោលមិញទៅស្គរគ្រាប់ឲ្យបងងោលគ្រាប់អូនហើយបងងោលមកអត់មានអាវមានអីឯងមកអាវមកវត្តអត់ពាក់អាវហ្មងមកមុខមុខខាំអីហើយបងងោលគ្រាប់អូនតាយកទៅលូតពងបងងោលជិះកង់ទៀតហ៎ចូលរិនទៅលោតពងថែមទៀតតើតែងតែប៉ុណ្ណឹងឯណាមានតែងទៀតទេដូចដែរអូនមិញលេងលេងឃ្លានឥឡូវទៅតែងអីមកញ៉ាំឥឡូវលោតតទៀតហ៎តាឡើងតទៀតលោកគ្រូកាលាតាខ្ញុំមកហើយចូលមកនេះលោកគ្រូមកនេះស្បោមកនេះតាមមកនេះបាទអូនទៅទៅអានហើយញ៉ាំអស់សិនយកឆ្នាំងញ៉ាំអស់សិនអូនណាណាអូនអើមើលតែញ៉ៃម៉ាញ់តែញ៉ៃតិចក៏គ្រាប់សូកូឡាមើលប៉ាមើលមើលមើលបងប្អូននោះនៅដៃមួយទៀតហើយបងប្អូនមើលផងមើលនេះក៏គ្រាប់សូកូឡាក៏គ្រាប់កាក់មើលកាក់ដៃកាក់ណែកាក់កែមីមើលសូកូឡាគេធូកគេទៀតអូនមកផ្សារធំមកទេបោកបានណាជ្រៀជ្រៀដាក់ក្នុងមាត់មកសូកូឡារឹងហងសូកូឡាស្គរហប់អត់ល្អទេចង់ប៉ាចង់ឲ្យទៅញ៉ាំវាអត់ស្អាតល្អបាទមិនទៅដាច់ណៅហ៎មិនងៅណាមកជាប់ទ្មិញជាប់ទ្មិញជាប់ទ្មិញអូនញ៉ាំជាប់ទ្មិញញ៉ាំស្គរគ្រាប់មួយផឹកទឹកនេះទឹកមកកៅស៊ីថ្មិញតាផាក់តាក់បើចោលសវោណាសវោហ៎សវោជាចោលកុំទៅពីនឹងសវោឃើញទេបោះចោលញ៉ាំទឹកសិនញ៉ាំពងអស់ហើយអីយ៉ា
តិចទៅស្ងួតអីគេដានគេចូលមកវត្តមកធ្វើបុណ្យទៅធ្វើបុណ្យទីឡើងបានបានបានចាំចាំមាននឹងសាយអត់មានទេចាំឡើងនឹងទៅសាយអត់ចាំមានទៅឆ្ងាយតោះលោតបានអ្ហ bye ông phương bye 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 mục nè bye mục ở cho mừng